នេះគឺជាវីដេអូទី2ដែលតមកពីវីដេអូទី1ដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមបងប្អូនចូលទៅចុច like ចុច share ចុច follow page Facebook ក៏ដូចជា TikTok ព្រមទាំងជួយចុច subscribe channel YouTube របស់នាងខ្ញុំម្នាក់មួយផងដែលមានឈ្មោះថា Real Money ឥឡូវយើងមកមើលផ្ទាំងក្រោយរបស់យើងវិញម្ដងនៅផ្ទាំងក្រោយរបស់យើងត្រូវធ្វើការក្រិតពីបន្ទាត់នេះទៅមុខមួយលេខចាក៏ពេលយើងធ្វើការក្រិតហើយយើងយកផ្ទាំងមុខរបស់យើងយកមកដាក់ពីលើមកចាគឺផ្ទាំងក្រោយធំជាងផ្ទាំងមុខមួយលេខចាអត់ដាក់ស្មើគ្នាទេគឺដាក់បែបនេះដាក់ត្រឹមចំណុចដែលយើងក្រិតមួយលេខអំបញ្ញមិញហ្នឹងចានេះគឺផ្ទាំងក្រោយធំជាងផ្ទាំងមុខមួយលេខណាចាបន្ទាប់ពីយើងដាក់អញ្ចឹងហើយយើងធ្វើការកាត់ខ្លួនអាវរបស់យើងមកចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនបន្ទាប់ពីយើងកាត់ខ្លួនអាវរួចហើយយើងធ្វើការផ្ដាំបន្ទាត់ទាំង3នេះមកចាបន្ទាត់សម្រងទ្រូងបន្ទាត់សម្រងក្លៀកបន្ទាត់ស្មាក្រោយនិងបន្ទាត់ស្មាលើបន្ទាប់ពីយើងធ្វើការផ្ដាំហើយយើងធ្វើការបកទាំងលើទាំងមុខរបស់យើងចេញមកចានេះគឺជាផ្ទាំងក្រោយរបស់យើងបន្ទាប់ពីយើងធ្វើការផ្ដាំរួចហើយយើងធ្វើការចូលស្ទះរូតរបស់យើងចាដែលស្ទះរូតនេះគឺមានប្រវែង2 សង់ទីម៉ែត្រចាយក2លេខចានេះគឺស្ទះរូតមានប្រវែង2 សង់ទីម៉ែត្របន្ទាប់មកយើងធ្វើការចូលជីបរបស់យើងមកដល់ជីបក្រោយគឺយើងយក8លេខកន្លះត្រង់ចុះក្រោមខាងលើក៏8លេខកន្លះខាងក្រោមក៏8លេខកន្លះដែរអញ្ចឹងយើងគូបន្ទាត់ត្រង់មកហើយធ្វើការចេញជីបមកខាងមួយលេខគូភ្ជាប់តមកទៀតយើងធ្វើការគូជីបតូចរបស់យើងដោយយើងយកប្រវែងទាំងអស់នេះប្រវែងពីត្រឹមនេះដល់ត្រឹមនេះចែកជា2ចាគឺ12 6លេខតមកយើងគូបន្តត្រង់មួយមកតមកយើងធ្វើការចេញជីបមកខាង 0.75ប្រសិនបើបងប្អូនត្រូវការកាត់ពុះបងប្អូនអាចទំនាក់ទំនងមកកាន់នាងខ្ញុំបានចាតាមរយៈ chat ក៏បានតាមរយៈ channel ក៏បានតាមរយៈ TikTok ក៏បានបន្ទាប់មកទៀតយើងធ្វើការបន្ទាប់មកយើងចូលស្មាក្រៅរបស់យើងដល់ស្មាក្រៅរបស់យើងយក34ចែកជា2បាន17ចាគឺ17នៅត្រឹមនេះខាងក្រោមនេះបន្ទាត់នេះគឺយើងយក16គឺតូចជាងស្មើលើ1លេខចាតបមកយើងគូភ្ជាប់មកពីចំណុចនេះមកចំណុចនេះបន្ទាប់មកយើងប្រើបន្ទាត់កោងដើម្បីធ្វើការឃ្វាលក្លៀកចាគឺយើងទៅគូពីចំណុចនេះមកចំណុចនេះសិនចាកន្លែងនេះយើងយកចូលមួយលេខបញ្ជាក់ណាកន្លែងនេះអត់ក្បួនទូទៅទេកន្លែងនេះបើ
បងប្អូនដែលគាត់សបោសាច់ខ្នងគឺមិនចាំបាច់ចូលក៏បានដែរគឺយកស្មាបន្ទាត់ត្រង់នេះក៏បានដែរបងប្អូនណាតែបើបងប្អូនអត់សូវមានសាច់ខ្នងទេបងប្អូនយកចូល1លេខឬក៏កន្លះលេខតាមជាក់ស្ដែងចាតើមកយើងធ្វើការគូមករួចរាល់ចាបន្ទាប់មកយើងមកមើលកន្លែងคลีកនេះចាคลีកនេះបងប្អូនចង់បានคลีកក្រោយនេះឡើងមកប្រវាយនឹងคลีកមុខក៏បានចង់ឲ្យคลีកក្រោយនេះឡើងមកលើคลีកមុខនេះក៏បានចាអញ្ចឹងយើងដាក់คลีកក្រោយរបស់យើងមកជាក់ស្ដែងបងប្អូនវាស់បងប្អូនណាយកខ្សែម៉ែត្រមកវាស់កន្លែងคลีកមុខនេះតើមានប្រវាយប្រហែលឧទាហរណ៍ទៅវាស់ទៅឃើញ10លេខអញ្ចឹងបងប្អូនយកខាងក្រោយនេះ10លេខដែរទៅបើសិនជាចង់បានคลีកស្មើគ្នាចាតែបើអត់ចង់បានคลีកស្មើគ្នាទេអាចខាងមុខ10លេខខាងក្រោយយើងយក12ឬក៏13អីទៅក៏បានដែរចាអញ្ចឹងសម្រាប់ម៉ូតអានេះខ្ញុំយកលើសណាខ្ញុំយកលើសប៉ុណ្ណេះចាអាចលើស2លេខឬក៏3លេខចាគឺយកប៉ុណ្ណឹងបន្ទាប់មកយើងមកមើលកក្រោយរបស់យើងចាសម្រាប់កក្រោយបើបងប្អូនស្រឡាញ់ត្រង់បងប្អូនយកត្រង់បែបនេះមកតែបើបងប្អូនស្រឡាញ់កោងបងប្អូនអាចខ្វៀលចុះក្រោមចាអញ្ចឹងកន្លែងនេះខ្ញុំយកលួចកោងបន្តិចអត់យកត្រង់ពេកទេចាគឺយកកោងប៉ុណ្ណេះបន្ទាប់មកយើងធ្វើការចូលលួចជីបសទេសរូតរបស់យើងចំនួន1លេខហើយយើងគូភ្ជាប់ពីបន្ទាត់លើនេះចុះមកហើយយើងចេញពី1លេខនេះចេញមកមុខវិញ2លេខជាប្រវែងសម្រាប់ដេរូតចាសន្ទះរូតចារួចរាល់នេះទាំងក្រៅរបស់យើងគឺមានតែប៉ុណ្្នឹងទេចាកន្លែងនេះគឺយើងគូសជីបរបស់យើងឡើងមកលើឲ្យផុតមកណាបងប្អូនកន្លែងនេះយើងយកកោងក៏បានយកត្រង់ក៏បានដែរអញ្ចឹងកន្លែងនេះខ្ញុំយកកោងបន្តិចចារួចរាល់ឥឡូវយើងមកមើលពីរបៀបនៃការកាត់ដៃអាវវិញម្ដងជាដំបូងយើងធ្វើការឡើងសម្រងដៃអាវចាដែលសម្រងដៃអាវរបស់ខ្ញុំនៅទីនេះគឺ20សង់ទីម៉ែត្របន្ទាប់មកយើងមករកទំហំដើមដៃរបស់យើងដែលទំហំដើមដៃចែកនឹង2បូកនឹង2ទំហំដើមដៃរបស់ខ្ញុំគឺ16សង់ទីម៉ែត្ររកទំហំចុងដៃគឺទំហំចុងដៃចែកនឹង2ទំហំចុងដៃរបស់ខ្ញុំគឺ26ចែកជា2គឺបាន13ចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនបន្ទាប់មកយើងរកប្រវែងបន្ទាត់បញ្ឆិតរបស់យើងចាដោយយកទំហំក្លៀកចែកនឹង2ដកនឹង1ទំហំក្លៀករបស់ខ្ញុំនៅទីនេះគឺ42ចែកនឹង2ដកនឹង1ស្មើនឹង20បន្ទាប់មកយើងធ្វើការគូសបន្ទាត់បញ្ឆិតមួយបន្ទាប់មកយើងធ្វើការក្រិតវាជា4ចំណែកបែបនេះស្មើគ្នាចុះកន្លះលេខបន្ទាប់មកយើងប្រើបន្ទាត់កោងដើម្បីគូសភ្ជាប់ពីចំណុចគល់ក្លៀកមកពាក់កណ្ដាលនៃក្លៀកអាវបន្ទាប់មកយើងក្រិតឡើង1លេខកន្លះបន្ទាប់ពីយើងក្រិតរួចហើយយើងធ្វើការប្រាប់បន្ទាត់កោងដើម្បីគូសភ្ជាប់ពីក្បាលដៃមកពាក់កណ្ដាលនៃក្លៀកដៃអាវបន្ទាប់មកយើងឡើងក្លៀកក្រោយ1លេខបន្ទាប់មកទៀតយើងត្រូវប្រើជាកោងរបស់យើងដើម្បីធ្វើការគូសកោងទៅតាមកលៈនៃទម្រង់ដៃក្លៀកខាងមុខចាគឺយើងយកឡើងខ្ពស់ជាងក្លៀកខាងមុខចំនួន1លេខឥឡូវនេះដៃអាវរបស់យើងគឺគូសរួចរាល់ហើយអញ្ចឹងយើងធ្វើការកាត់បន្ទាប់ពីយើងកាត់ដៃរួចហើយយើងយកក្លៀកដៃអាវមកវាស់ជាមួយនឹងក្លៀកខ្លួនអាវទាំងមុខនិងផ្ទាំងក្រោយជាដំបូងយើងធ្វើការវាស់ក្លៀកដៃអាវជាមួយនឹងក្លៀក
ខ្លួនអាវទាំងខាងក្រៅឬហើយយើងធ្វើការក្រិតបែបហ្នឹងមកចាដើម្បីយើងចំណាំយើងបង់លេខ1ចាទាំងខាងក្រៅគឺលេខ1ដៃអាវក៏លេខ1ឥឡូវយើងមកវាស់ក្លៀកដៃអាវនិងក្លៀកខ្លួនអាវទាំងខាងមុខវិញម្ដងចាបន្ទាប់ពីយើងវាស់ឃើញហើយយើងក្រិតហើយយើងបង់លេខដើម្បីជៀសវាងច្រឡំទាំងខាងមុខនិងទាំងខាងក្រោយបន្ទាប់ពីធ្វើការក្រិតរួចហើយយើងធ្វើការគូសភ្ជាប់ពីចំណុចម្ខាងទៅចំណុចម្ខាងទៀតដែលយើងបានក្រិតឲ្យមិញបន្ទាប់មកយើងធ្វើការកាត់បន្ទាប់មកយើងធ្វើការជាក្លៀកមុខតាមគំនូសដែលយើងបានគូសមកការកាត់ដៃអាវរបស់យើងគឺរួចរាល់បងប្អូនបន្ទាប់មកយើងបង់អក្សរចំណាំបែបនេះដើម្បីចំណាំក្លៀកមុខនិងក្លៀកក្រោយចាវីដេអូទី2របស់ខ្ញុំគឺសូមបញ្ចប់តែត្រឹមនេះរងចាំទស្សនាវីដេអូទី3ដែលជាភាគបញ្ចប់អរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមដល់ចប់ជូនពរបងប្អូនរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជម្រាបលា